ទេះពីក្នុងជាអំណោយសម្ដេចតេជោសែនត្រូវបានប្រកល់ជូនស្ត្រីមេម៉ាយទូរគត់និងគ្រួសារជនពិការក្នុងខេត្តស្ទឹងត្រែងទេះទេវតាចំនួន 2 ខ្នងដែលជាអំណោយរបស់សម្ដេចតេជោសែននិងសម្ដេចកតិប្រិមបណ្ឌិតត្រូវបានប្រកល់ជូនដល់ស្ត្រីទូរគត់ពីរគ្រួសារដែលគ្រួសារមួយជាស្ត្រីមេម៉ាយ ទទួលបន្ទុកចិញ្ចឹមកូនប្រាំពីរនាក់ដែលស្លាប់ចោលដោយសារជំងឺនិងស្ត្រីទូរគតម្នាក់ទៀតទទួលបន្ទុកចិញ្ចឹមកូនប្រាំនាក់ប្តីពិការផ្នែកទាំងសងខាងហើយផ្ទះទាំងពីរខ្នងនេះត្រូវបានប្រកល់ជូនដល់គ្រួសារស្ត្រីទូរគតទាំងពីរតាមរយៈអាយដាមកុលសំអល់អភិបាលខេត្តស្ទឹងត្រែងដែលមានការចូលរួមពីសំណាក់មន្ត្រីក្រមអាវាសនិងតំណាងក្រុមហ៊ុនកេរិនស៊ីគ្រុបរបស់លោកអុកញ៉ាមុងរទ្ធីការប្រកល់ផ្ទះទាំងពីរខ្នងខា
ចន្លោះបង្គោលគីឡូម៉ែត្រលេខ53និង54ទី2ក្នុងការដ្ឋានក្រុមហ៊ុន Grand C ស្ថិតក្នុងប្លង់ដីឡូ100ខ្នងត្រៀមសាងសង់លំនៅឋានជូនប្រជាពលរដ្ឋក្រីក្ររបស់ក្រុមហ៊ុន Grand C តំណាងក្រុមហ៊ុន Grand C លោកមលពិសីបានបញ្ជាក់ប្រាប់អប្សរាណិតថាផ្ទះដែលត្រូវប្រគល់ឲ្យស្ត្រីមេម៉ាយក្រីក្រមានកូន7នាក់ផ្ទះមួយមាន3ខ្នងទំហំ7ម៉ែត្រគុណនឹង12ម៉ែត្រចំណាយអស់ទឹកប្រាក់ $6,000 ដុល្លារសហរដ្ឋអាមេរិកសាងសង់លើផ្ទៃដីដែលមានទំហំក្បាល50ម៉ែត្រនិងមានជម្រៅ200ម៉ែត្រលោកមលពិសីបានបន្តទៀតថាក្នុងគ្រាប្រកបផ្ទះជូនស្ត្រីមេម៉ាយកូន7នាក់ឈ្មោះហឿងណេតអាយុ32ឆ្នាំពីមុនរស់នៅក្រមម្លប់ថ្នោតក្នុងក្រុងស្ទឹងត្រែងនោះការប្រកបផ្ទះនេះមានការអញ្ជើញជាអធិបតីផ្ដល់ជូនដោយផ្ទាល់ពីសំណាក់អាយដាមអភិបាលខេត្តហើយសម្ភារៈបរិខាដែលបានផ្ដល់ដល់ស្ត្រីក្រីក្រនេះគ្រានោះរួមមានក្រែដេក1ពាងទឹក2អង្គរ1បេមី1កេះធំទឹកស៊ីអ៊ីវ1កេះទឹកត្រី1ឡូមុង2កន្ទែល2នំ1ធុងអំបិល5គីឡូក្រាមប៊ីចេង1គីឡូក្រាមប្រេងឆា2លីត្រនិងទឹកបរិសុទ្ធចំនួន4យួរចំណែកស្ត្រីទូរគតមានកូន5នាក់មានឈ្មោះផាតសរមអាយុ25ឆ្នាំនិងប្តីពិការភ្នែកទាំងសងខាងឈ្មោះញិលភិនអាយុ30ឆ្នាំដែលកន្លងមកគ្រួសារស្ត្រីទូរគតនេះបានរស់នៅក្នុងចាត់ដីក្នុងវត្តបតុមវតីនៃរាជធានីភ្នំពេញហើយនៅគ្រានេះក្រោមគំនិតគិតគូររបស់សម្ដេចកតិព្រឹទ្ធបណ្ឌិតបានមករស់នៅក្នុងខេត្តស្ទឹងត្រែងដោយសាងសង់ផ្ទះឲ្យហើយពេលនេះក្រុមហ៊ុនបានសម្រេចឲ្យមករស់នៅផ្ទះមួយកន្លែងក្នុងក្រុមហ៊ុនជាម្ដងអសន្នសិនគ្រាដែលផ្ទះត្រូវផ្ដល់ជូនសាងសង់មិនទាន់រួចរាល់នៅឡើយអភិបាលខេត្តស្ទឹងត្រែងឯកឧត្តមកុលសំអល់បានថ្លែងក្នុងគ្រាប្រគល់ផ្ទះជូនស្ត្រីទូរគតទាំងពីរគ្រួសារនោះថាផ្ទះទាំងពីរខ្នងនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានផ្ដល់ជូនតាមរយៈអាជ្ញាធរខេត្តហើយសម្ដេចទាំងពីរតែងតែយកចិត្តទុកដាក់ដល់ជីវភាពរស់នៅរបស់បងប្អូនគ្រប់ទិសទីគ្មានការរើសអើងប្រកាន់បក្សពួកពណ៌សម្បុរឬនិន្នាការអ្វីនោះឡើយហើយនៅទីណាមានការលំបាកទីនោះមានសម្ដេចទាំងពីរជានិច្ចឯកឧត្តមបានថ្លែងទៀតថាពីមុនជាស្ត្រីទូរគតតែឥឡូវអ្នកលែងទូរគតទៀតហើយព្រោះមានឋានៈដឹកនាំដ៏ល្អដូចសពថ្ងៃនេះ